អូខេចឹងដល់ពេលខ្ញុំចាប់ដើមធ្វើការបង្ហាញលោកអ្នកអំពីចំណុចដំបូងរបស់ភាសាJavaScript មុននឹងធ្វើការសិក្សាគឺខ្ញុំចង់ introduction ឲ្យលោកអ្នកស្វែងយល់ធ្វើការសិក្សាស្វែងយល់ជាមួយនឹងអលក្ខណៈទូទៅរបស់អការងារមុននឹងយើងចាប់ដើមធ្វើការអនុវត្តជាមួយនឹងភាសា JavaScript អញ្ចឹងមុននឹងយើងធ្វើការសិក្សាជាមួយភាសា JavaScript ខ្ញុំចង់ណែនាំលោកអ្នកស្គាល់អំពីលក្ខណៈមួយចំនួនឬក៏លក្ខណៈទូទៅដើម្បីយើងអាចស្វែងយល់អំពីភាពស៊ីជម្រៅនៃភាសា JavaScript កាន់តែច្បាស់អញ្ចឹងលក្ខណៈទី1គឺខ្ញុំចង់បំផុសលោកអ្នកយល់អំពីអ្វីទៅដែលហៅគាត់ថាជា website បើយើងនិយាយអំពី website តើ website ជាអ្វីបានយើងហៅថាជា website បានអញ្ចឹងពាក្យថា website ប្រហែលជាលោកអ្នកធ្លាប់ឮនៅពេលលោកអ្នកចាប់បានធ្វើការសិក្សាជាមួយនឹងការបង្កើត page ចំពោះការបង្កើតឬក៏ការប្រើជាមួយនឹងបណ្ដាញអ៊ីនធឺណិតលោកអ្នកច្បាស់ជាថាទៅបើក website មួយនេះទៅបើក website មួយនោះអញ្ចឹងពាក្យថា website តើ website នេះវាមានលក្ខណៈមិនដែរហៅថា website បានអញ្ចឹងពាក្យថា website នៅក្នុងពាក្យថា website យើងឃើញថារាល់ website មួយយើងអាចចាត់ទុកថាជា website បានតើក៏ស្ថិតនៅក្នុងលក្ខណៈអ្វីមួយលក្ខណៈមានន័យថាស្ថិតក្នុងលក្ខណៈជាអីគេមកថាភាសាវាអាចនៅក្នុងស្ថិតនៅក្នុងលក្ខណៈជា web អញ្ចឹងនៅក្នុង web យើងដឹងថាពាក្យថា web មួយម៉ាត់តើតើមិនយើងចាត់ទុកថាជា web បានទីមួយ web បានគឺយើងនិយាយអំពីការ run ឬការ execute យើងនិយាយអំពីថាការ execute on browser ចឹងមានន័យថាវាអាច execute បានគឺនៅលើbrowser ឬក៏ហៅគាត់ថា web browser អញ្ចឹងវាអាច execute បានគឺនៅលើ web browser ហើយទី2ហើយលក្ខណៈជា website បានអញ្ចឹងលក្ខណៈ website បានទៀតតើតើវាអីគេវាអាចបង្កើតឡើងពីភាសាដែលបង្កើត web អញ្ចឹងវាថាវាអាច create by language ឬក៏ language ឬក៏ technology ជាដើមយើងអាចថាបង្កើតមកពី technology ផ្សេងជាដើមដែលមានដូចជាអីខ្លះមើលយើងនិយាយពីការបង្កើតឡើងពី technology ឬ language បើយើងនិយាយអំពី language លោកអ្នកស្គាល់មិនគឺ HTML ដែលគេហៅគាត់ថា hypertext markup language ដែលវាគឺជាភាសាមួយស្រេចគេស្អាតយើងធ្វើការបង្កើត website ជាមួយនឹងនេះបានចឹងយើងឃើញថានៅក្នុងការសិក្សាភាសា HTML គឺយើងដឹងហើយថាយើងរៀនពីសេចក្ដីអ្នកបានចាំអីគឺទី1គឺទៅលើការ format text format ទៅលើការ format text ចឹងការ format text នោះអ្នកដឹងហើយគឺយើងនិយាយរៀនអំពី text និយាយអំពី attribute នេះប្រហែលលោកអ្នកធ្លាប់ហើយព្រោះនៅក្នុងវីដេអូមុនខ្ញុំចេះបានធ្វើការបង្ហាញនៅលក្ខណៈការសិក្សានៃការប្រើមួយលក្ខណៈនេះចឹងនៅក្នុងការ format គឺយើងនិយាយអំពីការ format នៃការប្រើ text ការ format នៃការប្រើ attribute ការ format នៃការប្រើ entity ហ្នឹងគឺជាលក្ខណៈនៃការ format text ឬក៏ការ format page របស់ភាសា HTML យើងរៀនអំពីការ using object ជាងយើងនិយាយអំពីការប្រើ object ចឹង object ផ្សេងៗយើងដឹងថាយើងអាចរៀនអំពីការប្រើ list ប្រើលក្ខណៈជា image យើងឃើញហើយយើងមាន link ឧទាហរណ៍ចឹងយើងមាន list ជាដើមឬក៏យើងមាន frame ឬក៏យើងមាន layout បាទទៅនិយាយអំពីអឺ table ជាដើមសឹងតែជារបស់ដែលមានលក្ខណៈសំខាន់នៅក្នុងភាសា HTML អញ្ចឹងទៅទៀតយើងឃើញថានៅក្នុងការសិក្សាភាសា HTML គឺយើងមានឃើញអ្វីដែលសំខាន់មួយទៀតនោះគឺជា web form ប្រហែលជា web form ក៏លោកអ្នកបានដឹងពីនិយមន័យរបស់ web form ថា web form ជាអ្វីបើយើងនិយាយថា web form វាគឺជា GUI ដែរវាគឺជា GUI យ៉ាងណាដឹងគឺជា graphic user interface ដែលប្រើសម្រាប់ឲ្យ user អាចធ្វើអ្វីឲ្យ user អាចធ្វើការ input value ឧទាហរណ៍ចឹង from keyboard ចឹងមកនេះ input value from keyboard to server ឬក៏អញ្ចឹងទៅឬក៏អាចធ្វើគេគាត់ក៏មានតួនាទីសម្រាប់អាច output ឬក៏ display information to website ដែរអញ្ចឹងគាត់អាចមានសិទ្ធិក្នុងការoutput ឬក៏ display ព័ត៌មានមកកាន់ website ដែលព័ត៌មានយើងដឹងហើយថាត្រូវបានយកចេញមានន័យថា from
server វិញអញ្ចឹងន័យថានេះគឺprompt server អញ្ចឹងនេះតកតជាមួយនឹងការប្រើ web form ហើយក្នុងវិស័យ HTML នោះយើងឃើញថាវាមានលក្ខណៈសំខាន់ច្រើនដែលយើងអាចធ្វើការសិក្សារបៀបទាំងការប្រើប្រាស់នៅលក្ខណៈមួយចំនួនសំខាន់ដែលខ្ញុំបានរៀបរាប់ហើយក៏វាជាចំណុចសំខាន់នៅក្នុងការសិក្សាជាមួយនឹងភាសា HTML របស់យើងដែរនៅក្នុងចំណុចមួយដែរនោះគឺយើងបានសិក្សាអំពីការប្រើ CSS ឬគេហៅគាត់ថា Cascading Style Sheet ដែលវាគឺជាប្រភេទ Style Sheet សម្រាប់ឲ្យយើងគេគឺយើងធ្វើការសិក្សានៅក្នុងលក្ខណៈជាមួយ CSS Style យើងដឹងថាយើងរៀនអំពីការតុបតែង document ឬក៏ការយក tag របស់ HTML មកធ្វើការតែង style ឬក៏បន្ថែមលក្ខណៈវាមានតែសម្រស់ស្រស់ស្អាតថែមទៀតនេះយើងនិយាយអំពីការប្រើ CSS ហើយយើងឃើញថាយើងក៏បានស្គាល់ពី CSS វាមានប្រយោជន៍ធ្វើអ្វីនៅក្នុងចំណុចវីដេអូមុនលោកអ្នកបានឃើញថា CSS ក៏វាមានប្រយោជន៍យ៉ាងទូនទីយ៉ាងសំខាន់បំផុតដែលសម្រាប់យើងអាចធ្វើការខ្លះអញ្ចឹងខ្ញុំអាចនិយាយទូយើងឃើញថា CSS យ៉ាងហោចណាស់គឺយើងនិយាយអំពីការ create layout ដែល CSS អាចមានលទ្ធភាពអំពីការបង្កើត layout ចឹងយើងឃើញថាពីតលេឲ្យលោកអ្នកដឹងហើយគឺយើងបង្កើតជាស៊ុំឬជាប្រអប់ជាអ្វីដែលព័ទ្ធជុំវិញដើម្បីការពារដើម្បីថែសារឬក៏ដើម្បីយើងរៀបចំវាជា category ក៏ជាផ្នែកសំខាន់នោះគេហៅគាត់ថា layout ហើយយើងនិយាយយ៉ាងសួរមួយទៀតគឺយើងនិយាយគឺនិយាយអំពីការ create ជាមួយនឹង menu បើយើងនិយាយអំពី menu ប្រហែលជាលោកអ្នកស្គាល់ហើយមានពពួក vertical menu នេះ vertical menu លោកអ្នកស្គាល់គឺជាពពួកmenu លក្ខណៈជា menu ដេកឬក៏លក្ខណៈជា horizontal menu គឺជាប្រភេទ menu ឈរហើយនឹងមួយទៀតគឺគេហៅគាត់ថា drop down menu អានេះប្រហែលជាអ្នកអាសាឃើញយើងធ្វើការប្រើ drop down menu ជាធម្មតាគឺវត្តមាននៃការប្រើវាគឺនៅពេលដែលយើងគឺនៅពេលដែលមានព័ត៌មានឬក៏សំណុំព័ត៌មានបណ្ដុំច្រើនគឺយើងត្រូវតែប្រើប្រាស់ជាមួយនឹង drop down menu ដើម្បីផ្ទុកនៅ content ព័ត៌មាននោះដើម្បីងាយស្រួលហើយយើងឃើញថាពពួក menu ទាំងអស់នេះវាមានប្រយោជន៍យ៉ាងសំខាន់សម្រាប់យើងធ្វើការតុបតែង website យើងឲ្យបានoutput មកជា category ឬក៏ជាផ្នែកលក្ខណៈងាយស្រួលសម្រាប់យើងតែម្ដងហើយយើងឃើញថាមិនត្រឹមតែលក្ខណៈប៉ុណ្ណេះទេ CSS ក៏វាអាចធ្វើការ set style ចឹងមានន័យថាវាអាចធ្វើការ set style ទៅកាន់ set style របស់យើងទៅកាន់ tag របស់ HTML យើងឃើញថា tag HTML ចឹងវាអាចធ្វើការ set style ទៅកាន់ tag HTML ហើយក៏វាយ៉ាងហោចណាស់ក៏បានធ្វើការ format tag នេះយើងអាចនិយាយអំពីការ format tag ឬក៏ form ឲ្យមានភាពស្រស់ស្អាតយើងឃើញថាប៉ុណ្ណេះគឺជាលក្ខណៈមួយដែលយើងអាចសិក្សាអំពីភាសា CSS style ដែលយើងបានធ្វើការសិក្សាមកកន្លងផុតមកនោះគឺជាលក្ខណៈមួយសំខាន់ហើយនៅក្នុងភាសា CSS style នេះគឺយើងឃើញថាវាមាននៅចំណុចសំខាន់ដែលលោកត្រូវការសិក្សានោះដែលយើងឃើញថានៅក្នុង CSS style វាមាន style លក្ខណៈជាដូចជាលោកអ្នកស្គាល់អំពី inline style លក្ខណៈជា inline style គឺជា style ដែលគាត់យក tag HTML មកធ្វើការតុបតែងនៅការប្រើជាមួយនឹង attribute មួយឈ្មោះថា style ហ្នឹងគឺវានឹងអាចធ្វើការតុបតែង style របស់ភាសា HTML របស់ភាសា CSS បានមួយទៀតគឺគេហៅគាត់ថា embed style បើយើងនិយាយអំពី embed style វិញគឺជា style មួយដែលមានភាពពេញនិយមពីសំណាក់អ្នកប្រើប្រាស់គឺសំណាក់អ្នកធ្វើការបង្កើត website តែសារនៅក្នុង embed style នេះគឺវាមាន style ពិសេសរហូតដល់13មួយនោះគេហៅគាត់ថា selector style វាគឺជា style លក្ខណៈមួយបែបដែរឬក៏លក្ខណៈ style មួយគេហៅគាត់ថា selector with ID style ចឹងមួយទៀតគេហៅគាត់ថា selector with ID style និងមួយទៀតគេហៅគាត់ថា select with class style ចឹងវាក៏ជាប្រភេទ style មួយបែបទៀតដែលមានការនិយមពីសំណាក់អ្នកប្រើប្រាស់ផងដែរនេះគឺតកតងជាមួយនឹង inline style ហើយនៅក្នុងលក្ខណៈ inline style ក៏យើងមានលក្ខណៈពិសេសមួយទៀតនោះគឺយើងអាចធ្វើការcreate នៅលក្ខណៈជា external style បើយើងនិយាយអំពី external style គឺយើងដឹងហើយគឺជា style មួយប្រភេទដែលយើងអាចធ្វើការបង្កើតវាលក្ខណៈជា external ដែលមានន័យថាការផ្ដាច់ចេញពីគ្នារវាង file HTML ហើយនិង
file CI ដើម្បីបង្កើននៅលក្ខណៈជាជាមួយនឹង style sheet របស់យើងបានដែរហើយនេះគឺតកតងជាមួយនឹង language 2ដែលខ្ញុំក៏ធ្វើការរៀបរាប់ទូលោកអ្នកស្វែងយល់អំពីការបង្កើត style sheet ជាមួយនឹងភាសា CI ថាចំពោះការបង្កើត website យើងគឺថា language 2គឺជា language មួយដែរសម្រាប់អ្នកធ្វើការសិក្សាឬក៏អ្នកដែលឈានធ្វើការសិក្សាជាមួយនឹង website តែខាតគឺទៅធ្វើការសិក្សាជាមួយនឹង language នេះបានទើបគេហៅថាលក្ខណៈជា website បានដែរអូខេអរគុណ